ច្រើនដូច្នេះសូមអញ្ជើញបេក្ខជនបេក្ខនារីនៅក្នុងវគ្គចុងក្រោយនេះណាដើម្បីបង្ហាញមុខជូនដល់បងប្អូនទស្សនិកជនចាសូមសម្លេងខ្លះៗជូនបងទាំងអស់គ្នាម្ដងទៀតមកបាទជំរាបសួរជំរាបសួរបាទជំរាបសួរបេក្ខជនចំនួន3រូបនិងបេក្ខនារីចំនួន3រូបបាទអូស្វាហាប់ស្រស់ស្រាយណាស់អូពេលវេលាគឺថាគ្រប់គ្រាន់សម្រាប់ការបង្ហាញជូនបាទសូមធ្វើការ estimate មើលសិនបាទសូមឲ្យបេក្ខនារីមកខាងនេះដើម្បីជុំគេបាទតែជុំគេអរេទី1ទី1បាទទី1ចាបន្តមកបេក្ខនារីបន្តមកខាងនេះវិញបាទចាអូចាអញ្ចឹងសូមដូរបេក្ខជនទៅខាងនោះបាទបេក្ខជនខាងនេះបាទបេក្ខនារីមកព្រោះកម្មវិធីរបស់យើងចង់បានជាលំដាប់បាទអូខេអូល្អណាស់ល្អហើយគឺថាលក្ខណៈកម្មចិនដើរបាទបាទឥឡូវនេះខ្ញុំណាឥឡូវនេះសូមឲ្យបេក្ខជនទី1ទៅខាងមុខសូមអញ្ជើញឡើងខាងមុខ5នាទីថយទៅខាងក្រោយសូមអញ្ជើញសូមអញ្ជើញស្លាញ់ឡោបាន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 អត់ឃើញឡោទេអត់ឃើញឡោទេអ្នកខាតណាដែរសូមស្គាល់ឈ្មោះផងបានឈ្មោះយិនរក្សារក្សាយិនរក្សាបាទចាសូមកំណត់នៅខាងណាវិញនៅខាងខេត្តកំពង់ធំអ្នកកំពង់ធំចាបាទគេថាមើលឡើយនៅខាងណាមានអ្នកកំពង់ធំឯក្នុងហ្នឹងអស់សំទះឯខ្លួនមួយអ្នកកំពង់ធំអូឥឡូវយើងចាំមើលភាគរយតាមតាខេត្តតាខេត្តណាមានភាគរយចូលរួមច្រើនជាងគេជួយជែកថាកំពង់ធំជ្រៀងពីរោះទេអរគុណឥឡូវចែកដៃជូនប័ណ្ណតបងមួយចាំបាយមែនបងអរគុណឥឡូវខាងកំពង់ធំធ្លាប់បានទស្សនាកម្មវិធីរបស់យើងទេធ្លាប់មើលតាមណាមើលតាមវិទ្យុមើលតាមវិទ្យុអូចុកឈាមទេហើយស្គាល់កំឡោះសង្ហាខាងនេះទេបាទស្គាល់ទេថ្ងៃនេះស្គាល់គាត់ទេបាទស្គាល់យោគាត់ឈ្មោះអីបាទគាត់ឈ្មោះអីបាទឈ្មោះសេហាវយោគាត់ស្គាល់គាត់ទេបាទអាផងអូយ high five វិញបាល់គាត់មើលតាមវឈូអញ្ចឹងហីបងមើលតាមវឈូអញ្ចឹងហីជួនណាវាពេលហ្នឹងវាភិលហ្នឹងហីភិលមើលតាមវឈូបាទឥឡូវធ្លាប់មើលតាមវឈូហើយយល់ពីកម្មវិធីរបស់យើងនៅបាទយល់តិចតិចដែរបងយល់តិចតិចយល់ថាយ៉ាងម៉េចខ្លះមកនិយាយមើលហៅយើងជ្រៀងផងយើងឲ្យកែវកាផងអើមែនតិចតិចនេះវាយល់ទាំងអស់ហើយហើយគេថាថ្ងៃនេះឡើងបង្ហាញសមត្ថភាពលើកយករបត់ចម្រៀងអ្វីកំត្រំស្នាអ្នកក្រដូចបងអើហើយសង្ឃឹមប្រហែលភាគរយមើលទៅ 80% អីចៃហ៊ីច្រើនគួរសាច់ទេភ្លេងលោកអើយចង់ទាំងអស់ទៀតហើយហ្នឹង 20% ទុកឲ្យសាហាជាអ្នកចូលបាទបាទសូមជើញតួនៅក្បែរហ្នឹងឯងចេះទៅទៅបាទទៅទៅក្រប៉ុណ្ណាកូននៅតែស្រឡាញ់បងដែរដឹងអត់បងរក្សាក្រអីសោយរហូតចឹងទៅបីជាស៊ីប្រហុកស៊ីអំបិលកូននៅតែស្រឡាញ់បងមកស្អីហាស៊ីប្រហុកស៊ីអំបិលព្រោះបងរក្សាចេះថ្នមចិត្តថ្នមឯដងអូនជឿទៅជឿទៅអូស្រឡាញ់បងជប់ស្នេហ៍បងទៅណាមៀងមេក៏វែងមែនបងចិនស្នេហ៍វិញទៅត្រាំត្រៃបងមិនសាងសំនឹងអូនឡើយបងមិនអាចមើលថែអូនមិនក្រឡាញ់មិនមែនចាំងចេញព្រួងអងចិត្តតែនេះជាការពិនគ្រួសារបងក្រគ្រប់យ៉ាងចង់ឲ្យអូនទៅគេព្រួងគេអាចថែអូនយ៉ាងល្អសូមស្មងសនឹងគេចោអូនមកកំសោជាមួយរៀមរាបងមេឃមានបានការមិនអាចបំពេញមុខមាត់អូនបានគេមានលុយចូលស្ដីមានលុយរៀបការពិនមែនកលយ៉ាតចំណែកបងនេះបានត្រឹមតែស្ដាំពីងម្ដាយអូនឌីលជេយើងបែកគ្នាទៅណាបាទបែកមីមេបែកកបៃលោកត្រូវស្នេហ៍នាងក្រដូចបងទៅចុះបាទអើអត់ទៅលោកបែកកបៃទៅណាទៅណាបាទលោកប្អូនអារបៀបយើងច្រៀងមិនអានេះតង់ស្អីខ្ញុំវាដូចជាអត់ច្បាស់ដែរបាទ
បាទអត់ដឹងដែរវាចេញទៅអញ្ចឹងដងចាយចេញទៅអញ្ចឹងហ្មងអ្នកភឿអានឹងគេហៅតង់អីអាវែងវែងហ្នឹងមែនតង់ជពួយបងតង់ជពួយតង់អីគេហ្នឹងតង់អីគេអាហ្នឹងហ៎តង់ស្មើមានតង់ស្មើមិនទៀតតែភ្លេចអត់ទេបាទសូមជឿបេក្ខជនទី2ជាបន្តតង់បីមិនគេហៅតង់ឡាយអូបាទមានរុកតោជាសញ្ញាអូមួយទៀតឲ្យដើរមកទីអសង្ឃឹមណាបងប្អូនមិនល្អសាថ្មីគេសុំឡើងគេសុំឡើងម្ដងទៀតហ៎យ៉ាឈ្មោះអ្វីដែរបេក្ខជនបាទឈ្មោះប៊ុនធឿនបងប៊ុនធឿននេះដើរមកឡើងចេះប៊ុនធឿនអូណែឈ្មោះអីប៊ុនធឿនហ្នឹងបងចាំមានថាអូននេះ VTV ហ្នឹងសុំបែបសុំយ៉ាងហ្នឹងបាទចាអូគួរសំគួរសំចាពីតួចៅក្នុងរឿងបាទកាលាប៉ៃលិនណាបាទធ្លាប់បាទចាអាយ៉ាចន់ជើងសុយធម្មតានេះខុសទៅគេស្លៀកចាំបាញ់ជាប់ជើងហ៎បាទហើយនេះធ្លាប់បានមើលកម្មវិធីរបស់យើងទេលោកប៊ុនធឿនឆានដងហើយឆានដងហើយមើលតាមរយៈទូរទស្សន៍មិនតាមមើលម្ដងហើយខ្ញុំមើលឆានដងហើយអ្នកមកពីខេត្តណាដែរអូនកំពង់ឆ្នាំងមានអ្នកកំពង់ឆ្នាំងឯក្នុងនេះអូសុំផ្ទះដៃអ្នកកំពង់ឆ្នាំងអូខេវ៉ាបាទពាក់តិចណាអូចុះបើសិនបើអ្នកកំពង់ឆ្នាំងតិចចឹងសង្ឃឹមប្រមាណភាគរយបាទមិនច្រើនទេបងគឺ 100% ហ្មងអាយ៉ាហើយសំនៅផ្ទះប្រហែលជាប្រមាណដងដែរហើយដែរនៅផ្ទះអន្តាយជាងតែអន្តាយតែណែបើតែជាកតុយអ្នកកំពង់ឆ្នាំងដល់ពេលកតុយកតុយស្វាយរៀងឯណោះអន្តាយតែអឺអាម៉េចអញអើយតែឯងមិនទេឯងថាមិនមកតែឥឡូវវាហៅមកទៀតអើមកអីបាទបងស្រ័យបងអីដែរបាទបេក្ខជនមុនធឿនគិតមើលសិនគិតមើលសិនដល់តែទៅកុំយូរពេលអូនភ្លេងគាត់ប្រញាប់កូនយំឈឺចាប់ទឹកមុនឈឺចាប់ទឹកមុនឆៃវិរៈយុទ្ធទៀតឈឺចាប់ទឹកមុនមួយណាបងអើយសុំទឹកបងប្រយ័ត្នមួយណាយ៉ាសុំឌឺបងប្រយ័ត្នមួយមើលអស់ប្រហែលលុយប៉ុណ្ណាគាត់ចាប់បាត់ហើយសុំបំពេញតាមលក្ខខណ្ឌផងណាបាទបែអើយដៃរំស្លូឯនេះអត់ទាន់បានជើងលៀនដាតអីណាសិហាឈប់ទុកខ្ញុំចូលវិញមិនវិញអូសុំលេងបាទអូនអរ៉ៃលេងស្ទើអញ្ចឹងទុកឲ្យគេជើងទៅចាំលេងតាមក្រោយគេចោលបាទឥឡូវសុំចាប់រាំចេញក្បាលអាស្រ័យអាស្រ័យសុំរាប់សុំរាប់បាទរាប់គេរាប់ដងទៀត1ចាហ៊ីបជាឯងទៀតអាចាហ៊ីម្ដាយអើយអាចៃអីតលម្លាយខាត់ពេលរំបងអីចៃមកយ៉ាងបងអាយតប៉ែខ្លាំងអាចៃអីចុះទៅដីបាត់ឡើយអាចៃអូខេបងផ្លែចម្លែងតាមក្រោយអូកូនអាមេស៊ីសងរំរំរំអូចាស់បាទអត់ទោមេខ្ញុំសុំជំនួយទឹកហៅបន្តិចមេអនុគ្រោះមេតាចាំស្ដាប់មេណាខ្ញុំជំនួយផ្លូវទឹកហៅបន្តិច1មេស្ដាប់ឲ្យតន់ណាមេណាបាទពីមេពីណាពីមេតោះចុះតោះតោះពីណាមេបាទដាក់ដាក់ក្បាលមីក្រូជិតត្រៀមមកបាទបើចេញដំណើរហ្មងជឿកុំដាក់ជុំជុំបាទស្ដាប់មេស្ដាប់ឲ្យតន់ខ្ញុំខ្លាចកលោមេនេះស្ដាប់ឲ្យតន់ពីណាមេបាទអញ្ចឹងចុងក្រោយនេះគឺ3បាទបាទ3គូចិនទៅបិណ្ឌស្រឡាញ់អូនជាបៃដងតែម្នាក់ឯងឯកោលុស្នេហ៍អូនដឹងតាំងពីពេលណាទុកចិត្តមកហ៊ានវាចាប់ប្រាប់ស្គូគូចិនទៅបិណ្ឌទៅមិនអាចអរំប្រាប់ថាអូនមានគេហៅបៃដងអូនមិនអាចមានបងឡើយមិនចេះស្នេហ៍អើយបងគ្មានឡើយសង្ឃឹមបងមានសិទ្ធត្រឹមលួចស្រឡាញ់អូនថ្នាក់ធំស្មូនបងគ្មានសិទ្ធក្បែរឡើយពេលដងអូនមានគេណាំថ្នមទៅហើយបងមកក្រោយដើមឆ្លើយថាស្រឡាញ់ដឹងទេស្ងួនអារម្មណ៍បងរងចាំចិត្តស្រឡាញ់មិនប្រាប់នឹងបងភ្លេចអរស្នេហ៍ស្មោះជឿចង់ចាំជានិច្ចមិនព្រមគិតសុំចិត្តឈឺទុកមុនបងចាំអូនបើសិនស្គួនឈុំស្នេហ៍គេបងសុំថែមិនតបពីគេម្នាក់នុងបងត្រូវឈឺ
តែពេលនេះសុំជឿចាប់ទុំមុនសិនតើបងដឹងប្រហែលគេនឹងនៅក្បែរបងមិនយល់សោះស្រឡាញ់នោះទេបងក្រោយគេត្រូវចាំមួយគ្រាសិនបងចាំស្នេហ៍អូយបាទសាអូឆ្ងាញ់ចុងក្រោយហើយវារយយុទ្ធសុំខមាស់របស់គាត់មែនឆ្ងាញ់ចុងក្រោយណាបាទសុំជើញទៅទីកន្លែងបងចាំស្នេហ៍ណែណែការកាន់ជាមួយស្ទាយម៉ាលៀនស្ទាយបងចាំស្នៃអូណែស្ទាយគេជួចាប់ទុំមុនសិនណែចាំចាំចាំនឹងមួយហើយបាទបើគិតទៅប្រុសហើយគិតណាចង់ចេញល្បងជ្រុលស្ទៅហើយដល់ចុងក្រោយមួយឲ្យចុងក្រោយគេមិញនេះមើលចាំស្នៃអូហាត់រហូតចាអកសុំជួយបាយជនទី3ចាបាយជនមិនតតទៀតច្រឡំបាយកាលនេះបាទចាសសុំជួយឈ្មោះអ្វីដែរបេក្ខជនបាទឈ្មោះអ៊ីនទូចអ៊ីនទូចបាទតូចមកពីខេត្តណាអូនខេត្តត្បូងឃ្មុំអ្នកត្បូងឃ្មុំមានឯក្នុងនេះអូត្បូងឃ្មុំច្រើនសង្ឃឹមថាត្បូងឃ្មុំព្រោះអត់បាទបើព្រោះសុំហៅឲ្យត្បូងឃ្មុំមួយមកចាំអាយ៉ាអូបានដល់កម្លាំងចិត្តច្រើនណាស់បាទបងឃុំជាខេតដែលទើបផ្ដាច់ចេញថ្មីថ្មីទេបាទសាលាខេតស្អាតណាស់ដីកំពុងឡើងថ្លៃបាទតំបន់ដីក្រហមមកដុំចកាកស៊ូបាទបាទបកស្រាយបាត់អឺឈប់ធ្លាប់មើលកម្មវិធីរបស់យើងទេធ្លាប់ដែរបងធ្លាប់មើលស្គាល់បងប្រុសទេបាទអឺអត់សូវស្គាល់ដែរអឺស្គាល់បងភ្លេងទេស្គាល់បងភ្លេងទេកាន់តែលេងស្គាល់បាទសុំសួរថាធ្លាប់បានមើលកម្មវិធីរបស់យើងទេបានមើលពីរដងដែរមើលពីរដងមើលតាមណាតាម YouTube មើលតាម YouTube ហើយហេតុអីបានសម្រេចចិត្តមើលកម្មវិធីនឹងតាម YouTube សារតែបើកបើកទៅចំទៅឃើញមាននិស័យចាអរគុណមាននិស័យបងហេរ៉ូឮមើលមាននិស័យនិយាយនេះថោកជាងស្ពៃជ្រក់ទៀតចាអរគុណច្រើនប្រុសទូចដែលបានផ្ដល់ជាកិត្តិយសចូលទេសនាអរគុណដែលលោកមើលតាម YouTube ម្ដងពីរដងហើយចៃដន្យហ្នឹងលោកសម្រេចចិត្តឡើងមកនេះគឺត្រូវហើយអត់ខុសទេលោកបាទសិតតែជានិស័យទេបាទបោះស្រាយបាត់ដែរបាទបោះស្រាយបាត់ហើយបងអឺបេះដូងអ្នកប្រដាល់បេះដូងអ្នកប្រដាល់ហើយបងមិនមែនប្រដាល់ទេប្រដុលប្រដាល់សុំសុំភ្លេងបើលេងឲ្យរលូនមកបាទត្រូវការខ្ញុំរាប់អីខ្លះទេបាទឬក៏មិនបាច់ទេត្រូវការដៃគូប្រកួតទេចាត្រូវការបើចង់ចង់ប្រដាល់មុនជ្រៀងស្អីទេបាទតោះបាទចង់ដែរបងវាយទៅស្ទើយទេបាទកុំខ្លាចអូនណាចាំបងជួយសុំណៃនាំមកស្គាល់គាត់ហើយសុំណៃនាំមកស្គាល់សុំកុំរំខានអ្នកចាំពេលឡាកោះពីរូបបាទសុំជួយទៅខាងមុខតិចហើយយើងអាចថ្វាយគុំគ្រូអាចអីចឹងទៅដើមឈូកដាច់បាំងគង់មានសរសៃបិញដងអាឡៃនីសៃពុកម៉ែដឹងទៀនមិនអាចភ្លេចបានជឺចាំក្រុមគ្រីមសំលីរទេសប្រានផ្សងព្រេងតឯងឯកាបិញដងកឈៀមទៀបទីសំណងស្នៃអូននឹងបងជាតិនិញហូហើយនិញមុលកុំតែណាត្រូវបែកនេះជាទៀងប្រដល់សុំលីនិញមុលសាងកិត្តិយសថ្លាថ្លៃអត់ទៅសុំសុំសួរតិចតារាចម្រៀងពលល្បីខ្លាំងណាស់បាត់ហ្នឹងបាត់សេរីមុនតែចេញតង់ដោយហួរលាវីបាទចង់សួរថាលោកច្រៀងមួយបាត់មួយនេះបានប្រមាណតង់ដូរ៉េមីហ្វាសូឡាស៊ីដូហ្នឹងបាទតង់ឲ្យខ្លះបើវាគឺតូចច្រើនណាមានឡយហើយអរគុណសុំជើញបៃថនរីចាអូបាទសំបល់សួរមានសួរមានសួរបាទមានហ្វេនបាទគាត់ហៅស្រេច idol បាទខាងណាជាហ្វេនបាទសុំចែកដៃមួយមកបាទ
បាទសុំសុំដំបងសុំសុំសួរឈ្មោះសិនឈ្មោះអីអូនចាបងយើងឈ្មោះបិសិលីបិសិលីបាទជើញមកពីខេត្តណាអូនខេត្តបៃលិនបងអូបៃលិនណាមើលទៅឃើញត្បូងផ្សេងកគាត់ណាណាតែខ្មៅបាទបៃលិនបាទចូលរួមនៅក្នុងកម្មវិធីរបស់យើងចាមានអារម្មណ៍យ៉ាងណាដែរអភ័យបងព្រោះថាធ្លាប់ចូលរួមនៅអង្គុយនៅកៅអីប៉ុន្តែអត់ធ្លាប់ឡើងលើឆាកអីចាយើងធ្លាប់តាំងអង្គុយដល់ពេលឡើងមកអញ្ចឹងអត់មិនដែរបាទប្លែកប្លែកអង្គុយបាទវាធ្វើឲ្យយើងធ្លាប់អង្គុយដល់ពេលយើងឡើងគប់មកវាប្លែកចាគាត់នៅខាងក្រៅស្អាតជាងក្នុងទូទួលអត់អត់អូយមើលទៅមើលធាក់អើយអូយអីយ៉ាពិតពិតចឹងបងនិយាយពិតត្រង់មែនឆ្ងល់ភ្នែកអីក៏ល្អមែនអីចូលចិនໃຫយអីដែលការពិតចឹងហាយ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 គ្នាអីចុះបងនៅខាវស្អាតយ៉ាបងជាប់ហើយដល់ទៅជាប់មកសម្ដានោះជាប់បងជាប់ជាប់ជាប់ទៅធ្វើការពីអ្នកនឹងយ៉ាហ៊ីមើលមើលមិនមើលអាយអត់ឃើញស្អាតសោះចឹងបងស្រ័យបាត់អីគេដែរបាទសម្រាប់ស្រីលីកផ្ទាល់បាទចាំបងអើយថ្ងៃនេះបងស្រីទៅលេងខេត្តបៃលិននឹងទៀតនិយាយទៅមាននឹកអូនទេបងមាននឹកអូនទេបងចាសូមហៅឲ្យខាងអ្នកបៃលិនឲ្យខ្លាំងមួយមកបាទអ្នកបៃលិនភ្លេងមុតបងបងចានិយាយត្រង់ក៏និយាយត្រង់ផ្ញើប័ណ្ណចម្រៀងនេះជូនទៅដល់បាទស្អីគេគេហៅស្អីគេទៅបេហ៎ស្អីគេអ្នកទិញដបងនេះបាទមានអ្នកបងប្អូនណាដឹងឯងកងខ្សែយ៉ាមកយក500បងបាទផ្ញើជូនដល់កុងសែនៅខេត្តបៃលិនទាំងអស់បាទបាទអញ្ជើញច្រៀងចាស់បាទចាចង់បានភ្លេងឬក៏ចាប់ប្រាមុនភ្លេងបាទដល់ថ្នាក់មើលខ្ញុំលេងបាទសុំភ្លេងបាទដើម្បីកុំឲ្យអប់សុកពេកភ្លេងបាទលេងមកបាទតិចមកធ្វើអីចឹងមកសម្ដែងជាមួយអីវិញទៅអត់អីបាទចាខាងនេះទួប្រុសចាទៅស្អាតប៉ុណ្នេះសម្ដែងងាប់ចោលចាស្ងៀមមកចូលទួនៅស្ងៀមកំពុងចូលទួហើយបាជីសុកហើយពេលនេះបាត់ដំនឹងបងជឹងគ្មានលើសំលេងឆ្លងឆ្លើយយ៉ាងមិនហើយបើត្រានត្រៃអូនបារម្ភវេលាក៏ឡងអូននៅម្នាក់ឯងម្នាក់ឯងតាមចាំមើលបងចង់ដឹងពីតួផងជុំសុំទុំយ៉ាងណាចង់ដឹងពីសងសាថ្មីថ្លៃចង់ឃើញផ្ទះជីវ៉ាពេលនេះបងនៅទីណាមានដឹងទេថាអូននឹងមាននឹងអូនទេបងមាននឹងអូនខ្លះទេស្ងួនតែអូនវិញនឹងបងនឹងឡើងហូកាន់ថាជួបបងមាននឹងអូនទេបងមាននឹងអូនខ្លះទេស្ងួនបើយើងអាចជួបជួនទូងអស់វ័យអូនលែងកិនបាទអរគុណកិនយ៉ាសំឡេងដូចរបស់គេបាទតសូមជើញបៃខនារីជាបន្តអូបាទអើមានជាជា logo carbon ទៀតការបាយទៀតពណ៌បៃតងទៀតបាទជំរាបសួរបាទអានេះគេហៅថាម៉ូតត្រជាដំរីចាមិនមែនទេបងចូលរួមជាលើកទីប្រហែលហើយនៅក្នុងកម្មវិធីរបស់យើងច្រើនដងហើយបងឈ្មោះអ្វីដែរបាទអូឈ្មោះពូស្រីពុំពូស្រីអូចាបងស្រីពុំពូស្រីពុំពូបងនិយាយឲ្យក្បាស់ក្បាស់ហើយនិយាយមិនឲ្យគេមិនលឺចឹងមែនឡើយចាបងមកពីនេះទីនេះភ្នំពេញនេះទេឬក៏នៅតាមខេត្តព្រៃវែងអ្នកព្រៃវែងព្រៃវែងមើលឯណាអ្នកព្រៃវែងផ្ទះដៃប្រកំឡុងចាត់គ្នាយើងចាព្រៃវែងស្រុកណាដែរបាទព្រៃវែងស្រុកណាដែរស្រុកណាដែរបងនៅអ្នកលឿងអូមិនដល់អ្នកលឿងបាទឆ្ងាយឈប់តិចទៅដល់បាទបងស្រ័យបាត់ហើយដែរបាទ
អ៊ីវ៉ាបតអ្នកម្ដាយកំសត់អ្នកម្ដាយកំសត់បាទអុយបតនេះមិនជាព្រះអ៊ុខ្ញុំធ្វើជាអ្នកម្ដាយទូម្ដាយទូម្ដាយកូនអើយកូនបកកាច់ម្ដាយធំតថាទៅធ្វើអឺដបងចោបអើដបងចោបអូនម៉ែលេងអីហើយកូនកូនម្ដាយកូនកូនកូនស្អាតណាស់ច្រើនថ្ងៃច្រើនខែដែរបាយពីម្ដាយកូនសានស្រណងសោកស្ដាយធ្លាប់មានម្ដាយថ្នាក់ថ្នមថាតែពេលនេះក្រុមយ៉ាងវៃវៃផ្លាំងប្រែយំគ្មានហើយព្រោះតែបាយពីម៉ែហើយស្រណងគ្រាដែរកុំសត់រួមគ្នាអ្នកម៉ែមិនដែររញរាព្រោះចង់ឃើញអើយកូនសុខទុំលំបាំងក្រុមយ៉ាងម៉ែតែងលាក់ទុកមិនចង់ឲ្យកូនកើតទុកចង់ឃើញតែកូនញញឹមទឹកភ្នែកហូរព្រោះតែនឹកអ្នកម្ដាយពេលវេលាយើងចិត្តអត់ចឹងសំម្នាក់ទៀតល្មមណាស់ប្រហ្មងសំជួយបេក្ខនារីចុងក្រោយចាបេក្ខនារីចុងក្រោយអូសំដសាបេក្ខនារីរបស់យើងក៏បានស្លៀកពាក់សំជាមួយនឹង logo ខារ៉ាបាវបាទឈ្មោះអ្វីដែរបេក្ខនារីចុងក្រោយឈ្មោះចង្រិតចង្រិតចង្រិតមែនទេចង្រិតលីងឬក៏ចង្រិតអាំងមកពីខេត្តណាដែរចង្រិតនៅរស់ហ្មងអូចង្រិតនៅរស់អូនមកពីខេត្តខេត្តណាវិញខេត្តខេត្តកំពង់ធំហ្មងអូបាទពីនេះនេះបាទបាទធ្លាប់បានតាមដានកម្មវិធីរបស់យើងទេធ្លាប់បងមើលតាមណាមើលតាមស្ថានីយ៍ទូរទស្សន៍សៀវភៅអីចាស់អូច្បាស់កន្លែងចង់មើលតាមស្ថានីយ៍ទូរទស្សន៍សៀវភៅមើលផ្ទាល់ឬក៏មើលតាមទូរទស្សន៍បាទមើលផ្ទាល់ក៏មើលមើលតាមទូរទស្សន៍ក៏មើលអូអូឥឡូវសាកសួរម្ដងទៀតបងអត់ស្គាល់ទៀតឥឡូវស្គាល់ស្គាល់ខាងនេះទេបាទស្គាល់បងស្គាល់ខាងនេះទេចង្រិតស្គាល់ឈ្មោះអ្វីដែរឈ្មោះអ្វីដែរបងហេរ៉ូអូគាត់នៅខាងក្រៅហើយនៅខាងក្នុងទូរទស្សន៍មួយណាសង្ហាជាងសង្ហាដូចគ្នាបងអូហើយចង់មកខាងនេះវិញអត់ដែរស្គាល់ផងបាយយ៉ចោលអូនឯងក៏និយាយត្រង់អីត្រង់ម្លេះផងស្រីខ្ញុំនិយាយមែនបងខ្ញុំអត់ដែរលើឈ្មោះគាត់ទេអូនអាពីថ្ងៃនឹងទៅពីថ្ងៃនឹងទៅណៃស្គាល់តិចណាខាន់សម្បត្តិកិត្យាអូនណាបាទរៀងវែងតិចអត់ព្យាយាមទៅចាប់ផងស្រីកានេះផងស្គាល់ទេស្គាល់រៀងច្បាស់ទេបាទបងសីហាអូចាចង្រិតអូនជាមនុស្សបងស្រីបាត់អីដែរបាទបងស្រីចង្រិតបាទស្នេហាធ្វើឲ្យឈឺចាប់អូចាពេញចិត្តតួខាងណាមួយដែរអូនណែយកខាងនេះទៅបាទខ្ពស់ជាងបាទព្រោះយើងស្រឡាញ់យើងចាំច្បាស់បាទអូយចង់ខឹងអ៊ុបងសុភរារំចាំមើលក៏ច្នៃគេឈ្នានេះអត់ថ្នាក់ហ្នឹងបាទឥឡូវលេងបាទសុំចាប់ដើមបាទមកសុភរារំអរេខំខំខ្ញុំខំសុភរារំមួយមួយគាត់មួយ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 เอ
ងទៅចាក់ទៅគេដោតបាទអរគុណអរគុណបាទឥឡូវសូមគណៈកម្មការពិសេសចង់ជួយដាក់បន្ទុកបាទមកឥឡូវសូមចេញឡើងមកខាងមុខទាំងអស់គ្នាងាប់ហើយអ្នកថយទៅថយឡើងចង់ធ្លាក់ឆាបាទសូមឈរតាមលេខរៀងដដែលអញ្ចឹងបន្ទុកគឺឋិននៅលើគណៈកម្មការជួយនោះសួរបាទសួរចាមានសួរសួរបាក់ជួយតាកានារីអូថ្ងៃនេះមកបាទឈឺកឹកកឹកគ្រុញទីបាទនឹងអរគុណបាទឥឡូវនេះជារបងមុននឹងឈានចូលទៅដល់ការប្រគល់ប្រជែងសូមឲ្យបេក្ខជនបាទធ្វើការណែនាំឈ្មោះទៅកាន់ទស្សនិកជននៃទស្សនាផ្ទាល់នេះទីទាំងឈ្មោះនិងអាសយដ្ឋានបាទសូមអញ្ជើញបាទខ្ញុំបាទឈ្មោះបៃសិថុលមកពីខេត្តស្វាយរៀងបាទអ្នកស្វាយរៀងបន្តខ្ញុំបាទឈ្មោះអ៊ុំស៊ីដេតមកពីខេត្តកំពង់ធំអ្នកកំពង់ធំអ្នកកំពង់ធំខ្ញុំបាទឈ្មោះមនសវីមកពីខេត្តព្រៃវែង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 ណាទៅកុំឲ្យមានអីបដើមមកឈ្មោះលៀងមកពីត្បូងឃ្មុំអ្នកត្បូងឃ្មុំបាទបន្តជំរាបសួរនាងខ្ញុំឈ្មោះសៃពៅមកពីកំពង់ឆ្នាំងកំពង់ឆ្នាំងអត់មានប្រាប់ទេណាពីអ្នកហ្នឹងប្រយ័ត្នជំរាបសួរនាងខ្ញុំឈ្មោះសុផាមកពីខេត្តកំពង់ធំអ្នកកំពង់ធំអ្នកកំពង់ធំដែរសូមជើញលោកសេរីមុនបាទជនទី1អាយ៉ែអត់ទាន់ទេតោះសូមខិតទៅក្រោយ5នាក់តោះអាយ៉ែសេរីមុនចុះពីណាគេធ្លាក់ដូចខានយូរដែរមុខចេះអាយ៉ែយ៉ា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 ជុំតិចនេះហើវិញឆៃវាយត់ទេហេហាយហាយអើយទៅទៅសុកចិត្តខុសចុះឯណាគេខ្ញុំគាត់ថាលោកខេមអាសរៀងខេមពីម៉ាមែនតាពីណាគេពីណាគេឯណាកំប្រាប់គាត់កំធឿនធីរ៉ាធឿនធីរ៉នីកូដូចមិនអាចទេវិឆ្ងាយនីកូមិនសក់អញ្ចឹងណាតោះណយវ៉ានេតតោះណយវ៉ានេតតាមបងប្អូនមួយអឺលោកតាសុនស៊ីសមុទ្រអូយមកចោះដល់កប់ទៅទៀតត្រូវបាត់បាទតោះបាត់អីចាអឺក្រោមមេឃលើដីក្រោមមេឃលើដីភ្លេងមានតែស្រីមួយចាសុំអូនកំប្រួយក្រោមមេឃលើដីមានតែស្រីតែជាជំនួយនៃរឿងជីវិតខ្លួនអូនស្នេហ៍អូនដូចទឹកអំរិតជួយប្រងជីវិតឲ្យមានដងហើមច្ឆារួបានអាស្រ័យគង់ពីអារុកជាតិនានាអាចត្រៃសន់សើមរូបបងរូបបានអាស្រ័យថ្លៃថ្លើមជួយជាដង្ហើមសាមរឿងសង្ខាក្នុងលោកលោកខេមរៈអូដូចអីទេស្ទាយនេះដូចដល់នេះជើងនេះជើងហេអត់ទេគេនេះហើយអត់ទៅគេបាស៊ីសុំបាស៊ីសុំនេះណាឈ្នះយន់នេះជើងអូខេ1 2លោកឆៃវិរៈយុទ្ធចុះលោកសេរីមន់បាត់បងចាបាទតារាចម្រៀងនៅណាវិញឈូបាត់នៅណាថ្មីតេចិត្តចុះស្អីគេណាគេមិនសំដងទេណាឈូបាត់ជ្រៀងបាត់គ្រាស្នេហ៍អូប៉យប៉ែរន្តទៅទៅប៉ៃណាទឹកណារីតោះដូចស្មៃហ៎ហ៎ហ៎ស្អីគេបាត់អីគេមិញស្ដាប់គេយើងកុំញញអីសុំកៃបើនឹងតែតោនឹងកៃសុំកៃមួយអូសុំកៃមួយទៀតចំអោបងសុំកៃមួយអឺខ្មែរខ្មែរលឺគេប្រើហ៎សុំកៃអាគាត់នេះវិញអើសុំជើញសុំជើញអើអើហេដាក់គេអង្គុយអើឲ្យស្អាតចឹងទៅអង្គុយស្ងៀមហ៎ចាបងត្រូវការបែនតាហ៎បង Thank you.
ូវែនតាបងតើការអ៊ីជីតាន់នេះអង្គុយរំលឹកគ្រាស្នេហាបងនឹងជីវិតលើកចិត្តគ្នាតែពេលនេះបាត់បងរូបគុំងារតើយើងអាចបែកគ្នាម្ដងទៀតបានទេបងនៅតែមិនអាចបងភ្លេចរូបអូនតើរូបមានស្មួនអូនមាននឹកបងទេក៏ដឹងហើយពេលនេះរូបស្រស់មានមេអូនមានគេដើម្បីបងភ្លេចរូបបងពីដែរយើងចាប់ដើមស្នេហាបងនឹងជីវិតដូចជាមាននិស័យតែពេលនោះចិត្តយើងនេះនៅក្មេងខ្ចីចិត្តអើយចង្រៃប្រឡៃស្នេហ៍យើងទាំងពីរដល់ពេលមួយពួកយើងឈានដល់ផ្លូវបែកមិនបាច់ប្រកែកទូនេះជារឿងព្រំលីពេលវេលាជាអ្នកបង្ខំបង្ខិតឲ្យយើងឃ្លាតពីគ្នាក៏ដឹងហើយថារូបអូនមិនអាចត្រឡប់ក៏ព្រោះសេរីមុនចាស្អីចេះវិញអាទិត្យនេះខំយកអីមកអែមជាងម៉ែអាជាងយកអីពីប៉យប៉ែតអាជាងជាងនៅប្រវត្តិចាអឺយកគេមិញនំស្រីមុនសេហាអឹមខ្ញុំកថាលោកពូណ້ອຍវ៉ានីតអីហើយយកមុនបាត់ទៀតហើយអឺលោកតាសិនស៊ីសមុទ្រតោះសុំជើញចាសុំជើញតាសិនទីមុនយ៉ាតែនឹងហើយបើមិនមែនទៀតទើបជាចម្លែកខ្សប់នេះមកចប់2ខែអត់ទេស្បត់អត់បានខ្សប់ទេគឺត្រេគឺត្រេមុខលោកតាសិនស៊ីសមុទ្របាត់អីដែរបាត់អីលោកតាបាទបាត់ស្ទឹងសំងាត់ស្ទឹងសំងាត់អូយបានមកតង់ឲ្យលោកតាកុំឲ្យកូនចៅខ្មាស់គេលោកព្រះហ៎ឯងវាបបាក់អាទិត្យត្រូវនៅគ្រោះថ្នាក់មកតង់ទេហូអនឡាឆ្ងាយអើយសែនឆ្ងាយអណាចទឹកហូនាំយកទឹកភ្នែកគ្រីដែលបាច់ចាំងស្នាមកស្ទឹងឈ្មោះស្ទឹងសងកាទីដែលខ្ញុំធ្លាប់តែមកលំហែនឹងត្រីពេលទឹកនៅជាគ្នាក្លបលឺពាក្យខ្ញុំចរចាពាក្យសន្យាក្នុងរាត្រីស្ទឹងអើយនាងជាសាក់សីពេលនេះខ្ញុំឃ្លាតស្រីស្រីបាយចិត្តពីខ្ញុំក្តីរំពឹងដូចទឹកស្ទ